ាត់ខ្លួនជួនខ្លែងជាសង3នាក់កោសក់ស្លៀកស្បង់ចីវរដើររៃអង្គាសលុយពីប្រជាពលរដ្ឋដើម្បីយកមកប្រើប្រាស់គ្រឿងញៀនខេត្តកណ្ដាលជនសង្ស័យចំនួន3នាក់ត្រូវបានមន្ត្រីក្រមប្រឹក្សាឃាត់ខ្លួនយកទៅកាន់សាលាអនុគន់ស្រុករួចប្រគល់ជូនស្នងការនគរបាលស្រុកស្នួលខេត្តកណ្ដាលដើម្បីចាត់ការតាមនីតិវិធីច្បាប់ការឃាត់ខ្លួននេះបានធ្វើឡើងនៅថ្ងៃទី28ខែឧសភាឆ្នាំ2024ស្ថិតនៅភូមិមនោរម្យឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលជនខ្លែងជាសងទាំង3នាក់នេះត្រូវបានយកមកសួរចម្លើយនិងបានឆ្លើយសារភាពថាពួកគេបានប្រើប្រាស់គ្រឿងញៀនហើយដើរបិណ្ឌបាតដោយក្នុងមួយថ្ងៃបិណ្ឌបានប្រាក់ប្រមាណ 70,000 រៀលហើយពួកគេចូលប្រាក់គ្នាទៅទិញគ្រឿងញៀនប្រើប្រាស់ពួកគេទាំង3នាក់នេះបានប្រព្រឹត្តបន្លំជាសងនេះអស់រយៈពេលពី5ទៅ6ខែមកហើយវីដេអូនេះឧបត្ថម្ភធំដោយ FAFA 365 FAFA 365ជាវេបសាយដែលឈានមុខគេនៅកម្ពុជាសម្រាប់លោកអ្នកដែលចង់សាកល្បងចូលលេងចំណាយត្រឹមតែ1ដុល្លារក៏អាចលេងបានដោយសេរីនៃចាំអីទៀតចូលឈ្មោះឥឡូវនេះនឹងទទួលបាន promotion 100% ភ្លាមៗ